សវាកម្មលើកលលស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមានថ្មីថ្មីពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមានថ្មីថ្មីក្តៅៗដែលតេកតងទៅនឹងរកឃើញហើយរកឃើញហើយបរមម្នាក់លោតចាប់ឈើណាយទឹកពេលជំនុនទឹកភ្លៀងបាត់តាមមនុស្សតាមឈើទឹកដីខេត្តបៃលិន បរិរងគ្រួមអាម្នាក់ដែលលេចបាត់ក្នុងស្ទឹងអូនដំបងគណៈជនរងគ្រោះលោតចាប់ឈើអណ្ដែតទឹកស្ទឹងពេលជំនុនទឹកភ្លៀងកំពង់ហាក់ឡាងខ្លាំងកាលពីវិលៀមម៉ោង10:47នីតិប្រកថ្ងៃទី15ខែតុលាឆ្នាំ2021នៅចំណុចភ្នំដំបងក្នុងភូមិក្រចាត់សង្កាត់អូតាវ៉ៃក្រុងបៃឡិនខេត្តបៃឡិនរហូតមកដល់វិលៀមម៉ោង9:30នាទីព្រឹក ថ្ងៃទី24ខែតុលាឆ្នាំ2021នេះត្រូវបានប្រជាពលរដ្ឋប្រតិះឃើញសាកសពបរិះរងគ្រោះនៅជាប់នឹងព្រៃរបស់ក្បែរមាត់ស្ទឹងត្រង់ចំណុចខាងក្រោមទីតាំងកាត់ហេតុចង្ងាយប្រហែល50ម៉ែត្របង្កឲ្យមានការភ្ញាក់ផ្អើលកើតឡើងតែម្ដងគូរំលឹកផងដែរថាឃើញឈើអណ្ដាតទឹកបរិះម្នាក់លូតចុះទៅតောင်းឈើនោះបានតែមនុស្សទាំងឈើ បររងគ្រោះមានឈ្មោះថាนางស៊ីណាល់ប្រភេទប្រុសអាយុ44ឆ្នាំទីលំនៅស្ថិតនៅក្នុងភូមិឃុំកាត់ខាងលើកราวទៅប្រទេសឃើញសាកសពជនរងគ្រោះរួចហើយដោយស្ថានភាពសាកសពជនរងគ្រោះបានស្អុយរលួយពិបាកក្នុងការលើកយកទៅធ្វើបន្នទើបក្រុមគ្រូពេទ្យសមរាចរៀបចំបោជិនៅក្នុងកន្លែងកាត់រួចយកធាតុទៅរៀបចំ cover ពិធីប៉ុនតាមប្រប័យនៃខ្មែរនៅឯផ្ទះរបស់ខ្លួនអញ្ចឹងប្រិមត្តទាំងអស់គ្នាបាទប័ណ្ណយើងនឹងស្ដាប់ហើយបាទរយៈពេលប័ណ្ណនេះមិនមែនតែថ្ងៃណាប្រិមត្តបាទប័ណ្ណតាំងតៃពីថ្ងៃទី15នៅប្រិមត្តតម្រាំតរឃើញនេះថ្ងៃទី24ប័ណ្ណអញ្ចឹងប័ណ្ណ9ថ្ងៃបាទ9ថ្ងៃគឺចប់ហើយប្រិមត្តបាទវល់ចូលគ្នាអានឹងយើងនិយាយការពិតមកបាទឃើញឈើណែទឹកទៅលោតទឹកអីណាយកឈើឲ្យទឹកពងត َهُ ខ្លាំងបាទ អាចនឹងមានគេនាំកថាបានយើងពិ باح ដែរប្រហែល។បាទយើងពិ باح សំណ្ឋានដែរ។តកតងទៅនឹងអន្តរបត្តិព័រមាននេះឥឡូវនេះឃើញថាមានការចាប់អារម្មណ៍ខ្លាំងណាស់នៅលើបណ្ដាញសង្គមហើយសុំផ្ដាំផ្ញើទៅបងបងក៏ដូចជាពូៗទាំងអស់ដែលពួកគាត់បាទនៅតាមបណ្ដំទឹកឡើងខ្លាំងបើមិនជាឃើញឈើអណ្ដែតទឹកឬក៏ករណីបាទស្ដៀងស្ដៀងនឹងបាទកុំអីសោះបាទកុំអីសោះឈើយើងតែងបាទ បាទឈើយើងទិញបានក៏ប៉ុន្តែអាយុជីវិតរបស់យើងទិញមិនបានទេប្រិយមិត្តបាទទិញមិនបានទេបាទទិញមិនបានទេតក្កតងតឹងអត្ថបទព័រមៀនប្រិយមិត្តបងប្អូនទាំងអស់គ្នាក៏មានប៉ុណ្ណាដែរបើលើកទៅលឺលួទៅខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយសូមជម្រាបលាបាទ